បាទជំរាបសួរបងប្អូនទាំងគ្នាបាទនេះបងប្អូនបានស្គាល់ប្រភពហើយបាទរបស់ថ្ងៃមុនដែលខ្ញុំបានបង្ហាញបងប្អូនហ្នឹងជុំកន្លងហើយមានចកោម2ហ្នឹងតែមីខ្ញុំគាត់អត់ដឹងថាជាអ្វីហ្នឹងអានេះគឺបានដឹងការបន្តបងប្អូននេះបាទអូនមើលទៅបាទនេះគឺជាសត្វកកេរដូចតែខ្ញុំនិយាយដូចតែខ្ញុំស្មានហ្នឹងមិនខុសមែនបាទសត្វកកេរហ្នឹងគឺមានធ្មេញមានចកោមមកវាទៅជាជុំកន្លងអញ្ចឹងបាទគឺជាវត្ថុស័ក្តិសិទ្ធិដែលតូចស្អាតស្រួលយ៉ាងស្រកពាក់ពិតជាខ្ញុំស្មានមិនខុសមែនបាទគឺជាវត្ថុស័ក្តិសិទ្ធិគឺជារបស់អ្នកកើតឡើងពីសត្វកកេរដែលយើងមិនដែលដឹងសោះតិចទៅខ្ញុំនឹងបង្ហាញផេក Facebook មួយដែលគាត់ជាម្ចាស់គាត់រកបានខ្ញុំឃើញគាត់ផុសគាត់ខ្ញុំយកមកបង្ហាញបងប្អូនទៅបាទរូបពីមុនហ្នឹងរូបរបស់មេខ្ញុំដែលខ្ញុំបានបង្ហាញបងប្អូនហ្នឹងតែនេះគឺជារូបផ្ទាល់ដែលម្ចាស់គេរកបានតែម្ដងបាទនេះបងប្អូនមើលទៅបាទនេះ Facebook ម្ចាស់របស់គេឈ្មោះថាខ្នាយុព្រៃស្ទឹងត្រែងគាត់ដាក់ថាមិនជីវទេបាទសំណាងលើសពីសំណាងទៅទៀតថ្ងៃនេះថ្ងៃនេះដើរព្រៃរកទឹកឃ្មុំធ្វើឆ្នាំអប់ជួបសោះតែបានជួបបាទកំប្រុកតៃសានៅនឹងរន្ធឈើធ្មេញវាជុំក្រឡងស្អាតណាស់ហើយផ្លែកត្រង់កំប្រុកផ្សេងមានធ្មេញ4លើ2ក្រោមធ្មេញ4លើ2ក្រោម2ធ្មេញមុខតែកំប្រុកនេះមានធ្មេញតែ3ហើយជុំប្រឡងទៀតបងប្អូនរូបថ្ងៃមុនខ្ញុំបង្ហាញបងប្អូនហ្នឹងគឺជុំប្រឡង1ចកឯនឹងធ្មេញ2អញ្ចឹងត្រូវហើយបងប្អូនត្រូវហើយបាទតែខ្ញុំអត់ដឹងទេឥឡូវអានឃើញនេះរបស់ហ្នឹងគឺជារបស់ស័ក្តិសិទ្ធិដែលកើតចេញពីសត្វកកេគឺសត្វកំប្រុកតែម្ដងអានេះគឺខ្ញុំឃើញអញ្ចឹងខ្ញុំភ្ញាក់ព្រឺតអីពិតជាការស្មានពិតជាមិនខុសមែនហើយដោយសារខ្ញុំនៅពីទីទូខ្ញុំធ្លាប់ឃើញក្បែរកន្លែងផ្ទះខ្ញុំមានដើមអាសេមានកប្រុកឪពុកម្ដាយខ្ញុំក៏ដាំទៅលោងដាំផ្លែស្អីផ្លែម្នាស់វាអាសាមកស៊ីអញ្ចឹងត្រង់ទ្រីលក្ខណៈថ្មីនេះក៏ខ្ញុំឃើញខ្ញុំអាចប្រហែលបានបងប្អូនឃើញទេបាទអញ្ចឹងវត្ថុស័ក្តិសិទ្ធិមិនមែនមានតែខ្នាយមានតែចែមានតែភ្លុកអីទេតាក់តងទៅនឹងសត្វកកេរក៏ជាវត្ថុស័ក្តិសិទ្ធិដ៏ពូកែដែលយើងកម្រនឹងបានដឹងកម្រនឹងបានជួបបងប្អូនមើលទៅបាទមើលទៅគឺជាជុំក្រឡង់តែម្ដងបាទបងប្អូនហើយម្ចាស់នេះគេបានដាក់ហើយថាមិនជាវទេនៅខាងលើនេះមិនជាវទេគឺជាវត្ថុដែលមានតម្លៃថ្លៃខ្ពស់កប់ពពកវាអាស្រ័យទៅលើបរិស័យទេបាទបើយើងជាម្ចាស់យើងមានអាស័យក៏គេឲ្យយើងយកមកថែរក្សាទៅរបស់តិចតិចុំរបស់នេះមិនមែនកាចសាហាវទេអាចជារបស់ទេវតាក៏ថែរក្សានៅនឹងដោយសារសត្វនេះវាចូលចិត្តស៊ីផ្លែឈើអញ្ចឹងពួកទេវតាលោកសពព្រះយើងនិយាយថាម៉េចសពគឺថាពេញចិត្តនឹងឯភាសាសាមញ្ញពេញចិត្តនឹងសោយនៅផ្លែឈើបានជួយលោកទៅកាន់ទៅសន្ធិនៃសត្វកកេរនេះឲ្យមានបារមីស័ក្តិសិទ្ធិរហូតដល់តៃសាអញ្ចឹងបានខ្ញុំនៅក្មេងៗសពដើរបាញ់សត្វបាញ់វាត្រូវទៀតពួកសត្វមួយចំនួនបាញ់វាត្រូវសោះតែម្ដងមិនដឹងថាយ៉ាងម៉េចទៀតទៅបីនៅក្បែរខ្លួនប៉តឯងមកដប់នឹងប៉តលក្ខីឡង់ចិត្តកាលទុយទុយយើងអត់ស្អីដឹងអីទេហ្នឹងដឹងថាដើរបាញ់ដើររោគសបាយអត់ដឹងថាបាបប្រកាំងអីទេអស្ចារ្យមែនទែនមើលបងប្អូនឃើញទេបងប្អូនអញ្ចឹងបងប្អូនត្រូវចាប់អារម្មណ៍ទៅលើរឿងនេះមួយទៀតដែរដើម្បីស្វះស្វែងរោគរបស់នេះស័ក្តិសិទ្ធិ
ដើរអើដើរមើលតាមរុនឈើកលិកលៀតមានរបស់តៃសាអញ្ចឹងរបស់នោះថ្លៃមែនទែនបាទតម្លៃគឺអស្ចារ្យណាស់បានពាក់ល្អណាស់បងប្អូនបាទខ្ញុំស្រឡាញ់ពិតជាស្រឡាញ់អស្ចារ្យណាស់បាទទូចស្អាតតាប៉ាត់គឺជាថ្មិញកំប្រកជុំកន្លងសោះបាទបាទអរគុណបងប្អូនណាហើយជំរាបហើយជំរាបថារបស់នេះអត់លក់ទេម្ចាស់គេរូបនេះគាត់ខ្ញុំយកមកបង្ហាញដោយសារខ្ញុំធ្លាប់បង្ហាញលើកមុនពូគាត់ផ្ញើរូបឲ្យមើលខ្ញុំអត់ដឹងថាជាអ្វីអាចពិតប្រាកដតែលើកនេះយើងច្បាស់ហើយគឺជាចង្គមរបស់សត្វកំប្រកជុំកន្លងបាទអរគុណបងប្អូនទាំងអស់គ្នាបាទ